ថាយើងទាំងឡាយអឺមិនទៀងទាត់មិនថិតថេរមិនចេរកាលអត់មានអ្វីតាំងនៅបានដូច្នេះហើយយើងទាំងឡាយរមែងតែងតែកើតនៅសេចក្តីទុក្ខគ្រប់យ៉ាងមិនមែនជារបស់ខ្លួនដូច្នេះហើយចឹងហើយបានយើងត្រូវធ្វើសេចក្តីពិចារណាបន្តបន្ទាប់ពីព្រះសង្ឃក៏ដូចជាញាតិញោមបងប្អូនកូនចៅកូនក្មួយទាំងឡាយបានធ្វើនៅសេចក្តីពិចារណាតាមធម៌តាមអាដែលព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងដូច្នេះហើយនៅក្នុងថ្ងៃនេះតាំងនាមសាលានុគុណស្រុកសូត្រនិគមដែលមានព្រះគ្រូធម្មភិរៈខេតវង្សបណ្ឌិតពៅថេងព្រះនុគុណព្រមទាំងសហការីមានឯកឧត្តមឧត្តមសេនីយ៍ឯកវ៉ាន់វិសាលលោកជំទាវថោងសូលីមព្រមនឹងបុត្រាបុត្រីព្រមទាំងព្រះសង្ឃអាចារ្យគណៈកម្មការបងប្អូនកូនចៅទាំងឡាយមានសេចក្តីនឹករលឹកចំពោះព្រះសពក៏ដូចជាការដឹងគុណចំពោះព្រះសពចឹងក្នុងការដឹងគុណចំពោះព្រះសពដែលលោកបានទទួលអនិច្ចធម៌ទៅហើយអត់មានអ្វីក្រៅពីការធ្វើបុណ្យទេប្រកាសណាញាតិញោមពុទ្ធបរិស័ទទាំងឡាយជីវិតរបស់យើងទាំងអស់គ្នាមិនថាបព្វជិតអ្នកបួសក្នុងពុទ្ធសាសនាក្តីមិនថាជាគ្រហស្ថក្តីបន្តបន្ទាប់ពីទទួលអនិច្ចធម៌ទទួលមរណកាលគឺស្លាប់ទៅវិញជីវិតប្រព្រឹត្តទៅតាមកម្មរូបកាយត្រូវដេកស្ដោកស្ដឹងនៅលើផែនដីព្រះពុទ្ធជាម្ចាស់ព្រះអង្គសម្ដែងលោកប្រៀបដូចជាអង្កត់អស់ដែលរោគប្រយោជន៍គ្មាននរណាគេធ្វើអីក៏រូបកាយនេះមិនដឹងនរណាគេធ្វើអីក៏រូបកាយនេះមិនឈឺរូបកាយនេះមិនចេះនិយាយស្ដីទេព្រោះអ្វីអ្វីគ្រប់យ៉ាងវាបានវិនិច្ឆ័យអស់ទៅហើយคล้ายទៅជារបស់ឥតខ្លឹមសារคล้ายទៅជាដីទឹកភ្លើងខ្យល់ទៅហើយណែនេះសម្រាប់រូបកាយរបស់យើងទាំងអស់គ្នាមិនថារូបកាយព្រះគ្រូអន្តិសវណ្ណភូផាក្តីមិនថារូបកាយរបស់អង្គខ្ញុំបកូណាអាត្មាភាពក្តីបកណាញាតិញោមពុទ្ធបរិស័ទគ្រប់ព្រះអង្គគ្រប់គ្នាក្តីគឺចុងក្រោយគឺដូចគ្នាទាំងអស់ចឹងបើដូចគ្នាយ៉ាងនេះតើត្រូវធ្វើដូចម្ដេចតែបើដូចគ្នាយ៉ាងនេះរឿងមានតែមួយទេគឺយើងសិក្សានៅព្រះពុទ្ធដីកាដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងលោកថាមានតែការធ្វើបុណ្យធ្វើកុសលទេការធ្វើបុណ្យហ្នឹងលោកឲ្យថាធ្វើបុណ្យអីធ្វើបុណ្យអ្វីលោកឲ្យឈ្មោះហៅថាធ្វើបុណ្យតិខេណានុបទានចឹងបានជានៅក្នុងថ្ងៃនេះព្រះសង្ឃព្រមទាំងញាតិញោមពុទ្ធបរិស័ទទាំងឡាយគ្រប់គ្នាបានប្រារព្ធផ្ដើមឡើងនៃពិធីបុណ្យតិខេណានុបទាននេះឬបុណ្យខួបគម្រប់100ថ្ងៃគឺគោលដៅសំខាន់តែមួយយ៉ាងគឺដើម្បីឧទ្ទិសកុសលប្រគេនចំពោះព្រះវិញ្ញាណក្ខន្ធហើយការឧទ្ទិសកុសលប្រគេនចំពោះព្រះវិញ្ញាណក្ខន្ធនេះទេសោតទាំងអាត្មាទាំងញោមក៏អត់ដឹងថាព្រះអង្គគ្រូលោកទៅកើតទីណាកន្លែងណាព្រះវិញ្ញាណក្ខន្ធត្រូវចុតិបដិសន្ធិទៅកន្លែងណាអត់មាននរណាដឹងទេណាព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងព្រះអង្គសម្ដែងនៅរូបកាយស្លាប់ទៅចុតិបដិសន្ធិស្លាប់ទៅកើតបាត់ហើយប៉ុន្តែត្រង់កើតនៅទីណាកន្លែងណាអត់មាននរណាដឹងទេតើនេះញាតិញោមឬក៏មានញោមណាដឹងណាញោមញោមអើយ អត់ទេណាតែអត់ដឹងទេណាតែថាដឹងបើដឹងហើយប្រាប់អាត្មាផងព្រោះអាត្មាអត់ដឹងទេបងណាតែយើងសិក្សាតាមធម៌តាមអាព្រះពុទ្ធជាម្ចាស់ព្រះអង្គសម្ដែងនៅថាទៅពេលណាដែលស្លាប់ទៅអត់ដឹងថាទៅកើតទីណាកន្លែងណាទេបងចតិបដិសន្ធិស្លាប់កើតតែកើតអីអត់ដឹងទេណាកើតទីណាកន្លែងណាអត់ដឹងទេណាប៉ុន្តែអ្វីដែលដឹងដឹងថាស្លាប់ទៅកើតហើយណាហើយរឿងកើតនេះទៀតសោតព្រះពុទ្ធព្រះអង្គសម្ដែងលោកថាមនុស្សដែលស្លាប់ពីលោកនេះទៅលោកខាងមុខធัวថាស្លាប់កើតហើយរឿងស្លាប់កើតនេះលោកថាលឿនជាងអ្វីអ្វីទាំងអស់បងតែបើប្រពៃណីយើងយ៉ាងណាយ៉ាងណីយ៉ាងនោះជារឿងប្រពៃណីទេអត់ទាក់ទងនឹងពុទ្ធសាសនាទេបងតែពុទ្ធសាសនាស្លាប់កើតហើយបងហើយស្លាប់កើតលឿនណាស់ញោមស្លាប់ភ្លាមកើតភ្លាមទៅតាមផលនៃកម្មអំពើការងារដែលសត្វលោកទាំងឡាយបានធ្វើហើយធ្វើហើយនឹងធ្វើពីណាទៅញោមមានដឹងទេញាតិញោមធ្វើហើយនឹងធ្វើពីណាថាធ្វើពេលដែលនៅរស់នេះឯងអានឹងផលកម្មដែលហុចឲ្យមិនមែនហុចឲ្យឲ្យពេលញោមស្លាប់ហើយបានផលកម្មដែលញោមកំពុងធ្វើពេលស្លាប់ហុចឲ្យទេថាមិនមែនទេគឺផលនឹងកម្មដែលយើងធ្វើឲ្យពេលយើងនៅរស់នេះឯងចាពេលយើងនៅរស់ហ្នឹងឯងផលកម្មហ្នឹងហុចឲ្យនៅរស់ធ្លាប់ធ្វើអីធ្វើល្អក្តីធ្វើអាក្រក់ក្តីណាចឹងកម្មនឹងផលនឹងឯងអ្នកហុចផលឲ្យសត្វលោកអញ្ចឹងមិនថាព្រះសង្ឃក្តីមិនថាគ្រហស្ថក្តីគឺសិតសឹងតែមានកម្មជារបស់ខ្លួនគ្រប់ព្រះអង្គគ្រប់គ្នាចឹងណាញាតិញោមណានេះយើងសិក្សាស្វែងយល់អំពីព្រះពុទ្ធដីកាដែលព្រះអង្គសម្ដែងណាចឹងតែយើងថាមិនដឹងទេអ្នកដែលស្លាប់ទៅយើងអត់ដឹងថាទៅកើតទីណាកន្លែងណាទេសម្បីព្រះអង្គគ្រូដែលលោកទទួលអនិច្ចធម៌ទៅក៏យើងទាំងឡាយបានទ្រាំបំពេញកតបកិច្ចតួនាទីជាសិស្សគុណរបស់ព្រះអង្គបំពេញកតបកិច្ចតួនាទីជាបងជាប្អូនរបស់ព្រះអង្គប៉ុន្តែឲ្យដឹងដំណើរជីវិតរបស់ព្រះអង្គគ្រូផ្ទាល់អត់មាននរណាដឹងក្រៅពីព្រះអង្គទេបងចឹងហើយញាតិញោមពុទ្ធបរិស័ទទាំងឡាយអត់មាននរណាដឹងទេដោយហេតុថាមិនដឹងដូច្នេះហើយបាននៅក្នុងថ្ងៃនេះប្រកាសណាញាតិញោមពុទ្ធបរិស័ទទាំងឡាយបានធ្វើនៅបុណ្យតក្កណានុបទានបានធ្វើនៅបុណ្យខួបគម្រប់100ថ្ងៃហើយបុណ្យខួបគម្រប់100ថ្ងៃនេះក៏ជាការបើយើងនិយាយទៅជាការរលឹកញាតិញោមជាការរលឹកឲ្យយើងដឹងតែពុទ្ធសាសនាមានបុណ្យខួបបុណ្យអីទេញោមអត់មានទេណាពុទ្ធសាសនាមានតែបុណ្យតក្កណានុបទានឧទ្ទិសកុសលតែមានមនុស្សស្លាប់ត្រូវតែធ្វើបុណ្យប្រគេនត្រូវតែធ្វើបុណ្យជូនតែអត់មានខូបខូបអីទេញោមលឺហ៎ញោមលឺហ៎ណាហើយមិនមែនថាអីទើបស្លាប់ហើយទើប7ថ្ងៃបានធ្វើបុណ្យខូបបានណាទើបថា49ថ្ងៃទល់តែ100ថ្ងៃទល់តែ1ឆ្នាំហ៎ញោមហើយបើយើងគិតថាអញ្ចឹងគ្រប់តែគ្នាហ្នឹងបោហើយញោមបើត្រូវការអាហារថ្ងៃនេះហើយគេចាំ7ថ្ងៃទៀតចាំឲ្យបានអីហូបទេញោមណា មែនទេញោមមែនទេណាអញ្ចឹងបើនិយាយពីការត្រូវការហ្នឹងត្រូវរាល់ថ្ងៃហ្នឹងឯងដូចតែញោមអញ្ចឹងបើគ្រាន់តែថាយើងនៅរស់ហ្នឹងត្រូវការបាយត្រូវការមហូបអាហារអ្នកស្លាប់ត្រូវការបុណ្យទិសកុសលប្រគេនទិសកុសលជូនណាតែមិនមាននិយាយពាក្យខូបអីទេញោមពុទ្ធសាសនាអត់មានទេប៉ុន្តែហេតុអីបានខ្មែរយើងមានប្រពៃណីបុណ្យខូបណាចឹងអាត្មាបើកវងកញ្ចក់បន្តិចទៅហេតុអីបានខ្មែរយើងមានប្រពៃណីបុណ្យខូបហើយតើការធ្វើបុណ្យខូបនេះវាខាតទេណាហើយការធ្វើបុណ្យខូបនឹងវាខុសទេហើយន័យនៃការធ្វើពិធីបុណ្យខូបនឹងតើគេធ្វើដូចម្ដេចអញ្ចឹងអាត្មាចង់ចម្រើនពោត្រង់ការធ្វើខូបនេះការធ្វើខូបនេះអ្វីត្បិតថាជាប្រពៃណីប៉ុន្តែជាការដាស់តឿនក្រើនរំលឹកសតិបញ្ញាស្មារតីដល់អ្នករស់ញោមញាតិពុទ្ធបរិស័ទទាំងឡាយញាតិញោមទាំងឡាយរាល់ថ្ងៃប្រហែលជាមិនមិនមិនអ្នកតនេទេញោមសិតតអ្នករវល់មែនទេញោមមែនទេសំបីតែយាយក៏រវល់ដែរតាក៏រវល់ដែរអត់មែនរវល់តែកូនចៅទេរវល់ទាំងអស់តែគ្នាហ្នឹងឯងចឹងរវល់ទាំងអស់គ្នាអញ្ចឹងធ្វើម៉េចបើរវល់ទាំងអស់គ្នាហ្នឹងបើលែងតែរវល់បើអត់មានអាការភ្ញាក់រលឹកដឹងថាអូអ្នកស្លាប់នេះ7ថ្ងៃហ่ะអ្នកស្លាប់នេះ100ថ្ងៃហ่ะអ្នកស្លាប់1ឆ្នាំហ่ะបើអត់មានការរលឹកនឹកឃើញអត់មានពាក្យនឹងទេប្រហែលមិនបានធ្វើបុណ្យជូនអ្នកមានគុណបានធ្វើបុណ្យប្រគេនបានធ្វើបុណ្យទិសកុសលទេចឹងហ៎ញោមចឹងដោយសារមានពាក្យខូបមានពាក្យអីនេះជាការដាស់តឿនក្រោនរលឹកដល់យើងអ្នករស់ប៉ុន្តែសួរថាចុះបើអាចធ្វើមុនបានទេថាធ្វើពេលណាក៏បានដែរតែស្លាប់ភ្លាមហើយត្រូវធ្វើបុណ្យនៅទិសកុសលប្រគេនទិសកុសលជូនហើយអត់មែននិយាយឬ7 109ឲ្យអត់មានទេប៉ុន្តែបើសិនជាយើងភ្លេចណាបើយើងភ្លេចទៅឬមានពាក្យបុរាណឬក៏អាចារ្យអ្នកដឹកនាំអូ7ថ្ងៃត្រូវធ្វើបុណ្យទិសកុសលជូនម៉ែជូនឪណា7ថ្ងៃហើយដល់49ថ្ងៃទៀតធ្វើទៀតណា100ថ្ងៃធ្វើទៀតកូនចៅនឹងដល់ថ្ងៃនឹងចេះតែមានការភ្ញាក់រលឹកទៅនឹកឃើញធ្វើហើយសួរតែខាតទេញោមខាតទេញោមអត់ខាតទេចំណេញទាំងអស់ចំណេញទាំងអាត្មាទេបងបើញោមអត់ធ្វើបុណ្យមិនបានទេណាចឹងចំណេញទាំងអស់ញោមក៏បានបុណ្យបានឧទ្ទិសកុសលជូនអ្នកស្លាប់ហើយបានធ្វើបុណ្យឲ្យទានឃើញទេអត់មានខាតទេចឹងចំណេញបុណ្យណាចំណេញបុណ្យហើយចំណេញបុណ្យហ្នឹងបុណ្យអីសេចក្តីល្អបានធ្វើសេចក្តីល្អឲ្យខ្លួនឯងផងជូនអ្នកស្លាប់ផងណានេះយើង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 មានឱកាសយើងមានពេលដោយសារយើងបានភ្ញាក់រលឹកអានឹងមួយហើយមួយទៀតកូនចៅយើងខ្លះធ្វើព្រោះតែខ្លាចញោមធ្វើព្រោះតែខ្លាចញោមជឿទេធ្វើព្រោះតែខ្លាចយ៉ាងម៉េចហេតុអីមិនធ្វើព្រោះតែខ្លាចនិយាយរឿង7ថ្ងៃណាពេលខ្លះទៅហាក់បីដូចជាមិនចង់ធ្វើទេប៉ុន្តែបើអាចារ្យឬក៏អ្នកស្រុកអ្នកភូមិគេនិយាយទៅវើយណា ចាស់ចាស់យើងថាខ្មោច7ថ្ងៃដឹងខ្លួនណាណែញោមខ្មោច7ថ្ងៃដឹងខ្លួនណាបើអត់ធ្វើទេប្រយ័ត្នប្រយ័ត្នប្រយ័ត្នខ្មោចម៉ែខ្មោចឪទៅរោណាអានឹងធ្វើព្រោះតែខ្លាចអើមកដល់7ថ្ងៃរៀងខ្លាចដែរញោមដល់ថ្ងៃទី7ហើយជួនកាលអាយុហ្នឹងឆ្មាវារត់ទៅជឿនចានប្រាវទៅអូខ្មោចម៉ែមករោហ៎យ៉ាងព្រឹកឡើងទៅចាត់ចែងចង្ហាន់អូដេគុណហើយយប់មិញខ្មោចម៉ែទៅរោមែនរោមែនអើយឆ្មាជឿនចានទៅទុកចានអត់ទុកដាក់ឡឡែតនោះបងឆ្មាជឿនចានប្រាវទៅអូខ្មោចម៉ែខ្មោចឪមករោព្រឹកឡើងមកវឿនហ្នឹងធ្វើព្រោះតែខ្លាចណាហ្នឹងពេលខ្លះយើងបើគេអត់ប្រឡាចមិនសូវដែរញោមទាំងគេប្រឡាចទៅឲ្យខ្លាចទៅធ្វើប៉ុន្តែក៏នៅតែគ្រឿនគ្រឿនថាម៉េចញោមគ្រឿនបានធ្វើបុណ្យទោះបីពេលខ្លះធ្វើព្រោះភ័យខ្លាចមិនឬគេថាខ្លាចវាអញ្ចេះខ្លាចវាអញ្ចោះយ៉ាងណាតែនៅតែបានធ្វើបុណ្យនេះនិយាយរឿងខូបចឹងខ្ញុំបកណាអាត្មាមិនវែងទៅទេទេរឿងខូបនេះគឺថាបញ្ជាក់ថារឿងខូបនេះជាប្រពៃណីប៉ុន្តែអ្វីដែលចង់ប្រកេនចម្រើនពោលជូនថាការធ្វើបុណ្យតិខេណានុបទានឧទ្ទិសកុសលនេះមិនមានការកំណត់ថ្ងៃខែឆ្នាំទេនៅពេលណាដែលមានអ្នកស្លាប់ត្រូវតែធ្វើបុណ្យឧទ្ទិសកុសលជូនឧទ្ទិសកុសលប្រគេនហើយបើនិយាយថានៅពេលណាមានអ្នកស្លាប់គ្រប់គ្រួសារទាំងអស់ទាំងគ្រួសារញោមទាំងគ្រួសារអាត្មាបើនិយាយពីអ្នកស្លាប់ប្រហែលជាមានគ្រប់គ្នាទាំងអស់មែនទេញោមមែនទេនិយាយពីអ្នកស្លាប់ណាណាមានគ្រប់គ្នាទាំងអស់ណាអត់មានគ្រួសារណាដែលមិនធ្លាប់មានមនុស្សស្លាប់ទេចឹងមានគ្រប់គ្នាទាំងអស់បើមិនស្លាប់យូរស្លាប់ថ្មីមិនស្លាប់ថ្មីស្លាប់យូរហើយចឹងសិតតែមានទាំងអស់គ្នាចឹងបើមានទាំងអស់គ្នាស្មើនឹងពាក្យថាយើងត្រូវតែធ្វើបុណ្យទាំងអស់តែគ្នានោះឯងបងត្រូវតែធ្វើបុណ្យទាំងអស់តែគ្នាត្រូវតែធ្វើបុណ្យឧទ្ទិសកុសលទាំងអស់តែគ្នានោះឯងអត់មាននរណាអត់ទេហើយការធ្វើបុណ្យឧទ្ទិសកុសលនេះទេសោតញាតិញោមការធ្វើបុណ្យឧទ្ទិសកុសលនេះណាញោមញាតិត្រូវចាំថាការធ្វើបុណ្យឧទ្ទិសកុសលនេះមិនមែនទល់តែអោទល់តែដាក់ឈ្មោះក្នុងប្រូក្រាមហៅថាបុណ្យតិខេណានុបទានបានថាធ្វើបុណ្យតិខេណានុបទានអើទល់តែក្នុងប្រូក្រាមដាក់100ថ្ងៃប្រាប់ភ្ញៀវប្រាប់បងប្រាប់ប្អូនធ្វើបុណ្យមួយយប់មួយថ្ងៃបាននាំគ្នាឧទ្ទិសកុសលទេអត់មែនទេញោមការធ្វើបុណ្យឧទ្ទិសកុសលនេះសំបីតែញាតិញោមរាប់បាតប្រសង់ដាក់បាយមកវែកសណ្ដែកមកគួសំបីតែញាតិញោមប្រគេនទានចំពោះប្រសង់សំបីតែបន្តិចក៏ដោយញោមណាក៏ញោមអាចឧទ្ទិសបុណ្យកុសលនឹងដល់ញាតិបានដែរឮទេញោមញាតិញោមអើយឧទ្ទិសកុសលណាបងណាសំបីតែញោមប្រគេនចង្ហាន់ប្រសង់រាប់បាតប្រសង់បន្តិចបន្តួចណាដែលញោមថាបន្តិចបន្តួចណាក៏យើងអាចឧទ្ទិសកុសលបានបុណ្យដល់អ្នកស្លាប់បានដែរមិនមែនទោះថាអូទោះធ្វើបុណ្យដូចគេមួយយប់មួយថ្ងៃប្រាប់ភ្ញៀវឲ្យច្រើនបានធ្វើបុណ្យតិខេណានុបទានឧទ្ទិសកុសលបានបុណ្យដល់អ្នកស្លាប់អត់មែនទេញោមអត់មែនចឹងទេ នេះសូមឲ្យញាតិញោមពុទ្ធបរិស័ទទាំងឡាយនឹងបានជ្រាបទាំងអស់គ្នាតែការធ្វើបុណ្យឧទ្ទិសកុសលនឹងគឺយើងឧទ្ទិសពេលណាវេលាណាម៉ោងណាដែលយើងបានធ្វើសេចក្តីល្អពេលវេលាណាម៉ោងណាដែលញាតិញោមពុទ្ធបរិស័ទទាំងឡាយបានបំពេញបុណ្យដែលហៅថាញោមបានធ្វើល្អតែពេលណាដែលញោមបានធ្វើល្អពេលនោះគឺញោមអាចឧទ្ទិសបុណ្យកុសលដល់អ្នកស្លាប់បានបងសូម្បីតែញោមកំពុងតែអង្គុយស្ដាប់ពធទេសនាអត់មានបាយអត់មានអីសោះញោមគ្រាន់តែពោលសូត្រធัวញោមសូត្រធัวហើយញោមឧទ្ទិសកុសលក៏បានបុណ្យដែរក៏អាចបានផលដល់អ្នកស្លាប់ទៅដែរដោយសារអីពីព្រោះថាញោមញាតិទាំងឡាយបានធ្វើហើយនៅសេចក្តីល្អព្រោះបុណ្យញាតិញោមពុទ្ធបរិស័ទទាំងឡាយបុណ្យព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាសម្រេចដោយហេតុ3យ៉ាងញាតិញោមញោមអើយហៅអត់ឆ្លើយឈប់ទេសឡើណាបុណ្យសម្រេចដោយហេតុ3យ៉ាងញោមធ្លាប់ស្ដាប់ហើយញោមធ្លាប់ដឹងហើយបើសិនអ្នកចេះអ្នកដឹងទាំងអស់គ្នាបុណ្យសម្រេចដោយហេតុ3យ៉ាងទី1ព្រះពុទ្ធព្រះអង្គសម្ដែងថាបុណ្យសម្រេចដោយហេតុទី1គឺបសាតោហេតុដែលនាំឲ្យសម្រេចបុណ្យទី1គឺកើតចិត្តជ្រះថ្លាញាតិញោមមកបុណ្យខួប100ថ្ងៃរបស់ព្រះអង្គគ្រូអន្ទសវណ្ណភោផាឬបុណ្យតក្ខណានុបទានដែលញាតិញោមអញ្ជើញមកថ្ងៃនេះញាតិញោមជ្រះថ្លាទេជ្រះថ្លាជ្រះថ្លានឹងអីញោមជ្រះថ្លានឹងអីជ្រះថ្លានឹងបុណ្យជ្រះថ្លានឹងព្រះគុណរបស់ព្រះអង្គគ្រូហើយញោមជ្រះថ្លានឹងគុណរបស់ព្រះអង្គហើយគុណនៅក្នុងទីនេះគឺសំដៅយកសេចក្តីល្អគុណៈនឹងគឺសេចក្តីល្អកោដាក់ស្រអកដណណាគុណឲ្យឈ្មោះថាគុណប្រែថាសេចក្តីល្អចឹងដែលញាតិញោមមកបុណ្យថ្ងៃនេះញោមមានចិត្តជ្រះថ្លាខាងដើមរួចហើយបើញោមមានចិត្តជ្រះថ្លារួចហើយញោមបានបុណ្យហើយចាំបើញោមបានបុណ្យហើយអាចឧទ្ទិសសេចក្តីល្អនឹងដល់អ្នកចែកឋានបានទេបានឃើញទេអត់មានអីទាំងអស់ញោមអត់ទាន់មានបានចូលប្រាក់អត់ទាន់មានបានធ្វើអីសោះគ្រាន់តែមកដល់ញ៉ាំងចិត្តជ្រះថ្លាជាមួយនឹងព្រះគុណរបស់ព្រះអង្គគ្រូតែប៉ុណ្្នឹងណាញោមញោមបានបុណ្យបានបុណ្យនឹងមានន័យថាញោមបានសេចក្តីល្អដាក់នៅក្នុងចិត្តរួចហើយនេះហេតុដែលនាំឲ្យកើតបុណ្យទី1ព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាបសាតោមានន័យថាចិត្តជ្រះថ្លាចឹងញោមចាំទាំងអស់គ្នាណាញោមណាញាតិញោមចាំទាំងអស់គ្នាណាហេតុដែលនាំឲ្យកើតបុណ្យទី1គឺចិត្តជ្រះថ្លាចឹងជ្រះថ្លាហើយបានមកបើមិនជ្រះថ្លាមិនមកទេមែនទេញោមណាតែខ្វះអីការងារនៅផ្ទះមែនមែនទោះបីតែបានធ្វើអីគេឲ្យមើលចៅទៅគ្រឿនប៉ុន្តែចង់បានបុណ្យប៉ុន្តែមានចិត្តជ្រះថ្លាប៉ុន្តែមានសេចក្តីល្អនៅឃើញព្រះគុណនៅកាលព្រះអង្គគ្រូគង់ព្រះជន្មនៅឡើយប្រពៃណីញាតិញោមខ្លះធ្លាប់ស្ដោះធ្លាប់ផ្លុំធ្លាប់ព្រោះឯណាឯណីបានជាដៃជាជើងជាឈឺក្បាលគ្រុនល្ងាវិលមុខឯណានឹកឃើញអាគ្រប់យ៉ាងហ្នឹងញោមញាតនឹកឃើញទៅក៏កើតសេចក្តីល្អកើតចិត្តជ្រះថ្លាចាកើតចិត្តជ្រះថ្លាហ្នឹងញោមបានបុណ្យមកបានបុណ្យណាអាហ្នឹងហេតុដែលនៅឲ្យកើតបុណ្យទី1ចិត្តជ្រះថ្លាទី2សង្វេគោ សង្វេគោនឹងប្រែថាម៉េចញាតិញោមសង្វេគោមានន័យសេចក្តីថាការធ្វើចិត្តតក់ស្លុតតក់ស្លុតនឹងអីញោមតក់ស្លុតនឹងអីតក់ស្លុតនឹងជីវិតកើតសេចក្តីសង្វេគសង្វេគអីសង្វេគនឹងជីវិតអូណពិចារណាញឹកញឹកញយញយនៅរូបកាយនេះអូបងគ្រូហើយថ្ងៃមុនទៅនឹងឃើញមុខព្រះអង្គសោះថ្ងៃនេះណាថ្ងៃមុនទៅជួបពភិកព្រះអង្គសោះ100ថ្ងៃមុនឮថាព្រះអង្គទទួលអនិច្ចធម៌100ថ្ងៃក្រោយថ្ងៃនេះឮថាដល់បុណ្យខួបរបស់ព្រះអង្គអោជីវិតហើយវាមិនទៀងទាត់មិនថេតថេអញ្ចឹងទេតើណោមិនថាប្រសង់មិនថាមសក់មិនថាញោមមិនថាអាត្មាត្រូវស្លាប់ទាំងអស់គ្នាទេតើត្រូវបែកគ្នាតើត្រូវព្រឿតគ្នាតើត្រូវព្រឿតនិរាសចាកសត្វនិងសង្ខារគ្មានណានៅបានត្រូវទៅទាំងអស់គ្នាតើណែបើកើតតែចិត្តសង្វេគចឹងញោមញាតពេលកើតចិត្តសង្វេគតក់ស្លុតនឹងជីវិតប៉ុណ្ណឹងបានបុណ្យម្ដងទៀតញាតិញោមបានរៀនតក់ស្លុតហើយនៅបានរៀនពិចារណាហើយនៅពិចារណាហើយញោមអោណថ្ងៃនេះមកចូលរួមបុណ្យខួបរបស់ព្រះអង្គគ្រូរបស់ដេចគុណរបស់លោកតាថ្ងៃណាថ្ងៃក្រោយប្រកាសជាអញម្ដងហើយហើយញាតិញោមមែនទេមែនទេអឺវាត្រូវតែអញ្ចឹងបើអត់មែនម្ដងគេម្ដងគេទេណាម្ដងគេម្ដងយើងអញ្ចឹងត្រូវរៀនតក់ស្លុតនឹងជីវិតឲ្យហើយត្រូវរៀនតក់ស្លុតនឹងជីវិតដូច្នេះបើកាលណាតែញាតិញោមពុទ្ធបរិស័ទទាំងឡាយបានរៀនពិចារណារៀនធ្វើសេចក្តីសង្វេគដូច្នេះហើយក៏នឹងកើតបុណ្យក៏នឹងកើតបុណ្យមានន័យថាកើតចិត្តល្អកើតចិត្តជាកុសលណាញាតិញោមទាំងអស់គ្នានេះហេតុនាំឲ្យកើតបុណ្យទី2អទី3ហេតុនាំកើតបុណ្យទី3បងសំដែងនទេសុចរិតាការធ្វើអំពើល្អសុចរិតដោយទ្វាទាំង3ទ្វាកាយ1ទ្វាវិចារ1ទ្វាចិត្ត1ញាតិញោមកាយតវសុទ្ធិវិជ័យតវសុទ្ធិចិត្តតវសុទ្ធិកាយស្អាតវិចារស្អាតចិត្តស្អាតញោមកាយស្អាតទេញោមហ៎ចិត្តស្អាតទេញោមណាវិចារស្អាតទេណាស្អាតស្អាតដឹងខ្លួនឯងហើយទោះបីអាត្មាថាស្អាតអានឹងនៅលើញោមហើយបងអញ្ចឹងហេតុដែលនាំកើតបុណ្យទី3គឺការធ្វើល្អដោយកាយដោយវិចារដោយចិត្តអញ្ចឹងយើងទាំងឡាយមានកាយស្អាតហើយទាំងអស់គ្នាហ្នឹងមានកាយស្អាតហើយបានកើតមកជាមនុស្សត្រូទ្រង់នៅសម្ពុតអាវសៅស្បៃថាលោកយាយនេះដាក់អាវសសម្ពុតខ្មៅនេះថាសមអូយសមពីនីកសែងសទៅថាសមអូយសមនឹងកាយស្អាតហើយថាលោកតានឹងពីអាវសពីនីកសែងសស្លៀកខោចៅពឿខ្មៅនេះថាសមអូយសមនឹងកាយស្អាតហើយអើកាយស្អាតហើយធ្វើម៉េចទៀតវិចារពោល្អសូត្រធัวសូត្រអារំលឹកព្រះពុទ្ធគុណធម្មគុណសង្ឃគុណអានឹងវិចារស្អាតហើយហើយចិត្តទៀតចិត្តគិតល្អញោមតែរឿងចិត្តនេះនៅលើញោមហើយណាព្រោះណានៅលើញោមញាតិទាំងអស់គ្នានឹងគិតល្អចិត្តគិតល្អកុំគិតប្រោញោមយ៉ាត់ខូចបេះដូង ឮហេញាតិញោមធ្វើយ៉ាងណាកុំឲ្យខូចបេះដូងណាតែខូចបេះដូងហើយចិត្តប្រោហើយអញ្ចឹងធ្វើយ៉ាងណាឲ្យបេះដូងស្អាតនិងចិត្តឲ្យស្អាតអញ្ចឹងបើស្អាតយ៉ាងនេះហើយបានបុណ្យឃើញទេញោមនេះហេតុដែលនាំឲ្យកើតបុណ្យ3យ៉ាងដែលព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងព្រះអង្គសម្ដែងទុកមកសម្រាប់នរណាទៅសម្រាប់យោញោមសម្រាប់បរិស័ទទាំង4ពួកទាំងអស់គ្នាបានពិចារណានៅធម៌សំគួរដល់ការពិចារណាឲ្យកើតបិតិកើតសេចក្តីឲ្យកើតបុណ្យទុកដាក់នៅក្នុងចិត្តព្រោះជីវិតយើងទាំងអស់គ្នាមិនទៀងទាត់មិនថេថេទេណាញាតិញោមទាំងអស់គ្នាជីវិតយើងអត់ទៀងទេណាញោមណាអត់ទៀងទេណាយើងថ្ងៃនេះមកជួបជុំគ្នាមកធ្វើបុណ្យឧទ្ទិសកុសលប្រគេនព្រះអង្គគ្រូញោមហើយមិនដឹងតែទៅវិញទេណាយ៉ាងណាអត់ដឹងទេមែនទេញោមមែនទេហើយញាតិញោមឥឡូវនេះពងជួបគ្នាអូល្អល្អល្អឿនទៅវិញយ៉ាងណាយើងអត់ដឹងទេមើលអត់ឃើញទេណាញោមចឹងមកអត់ឃើញទេអញ្ចឹងហើយមានតែការធ្វើល្អណាធ្វើសេចក្តីល្អបំពេញបុណ្យបំពេញកុសលព្យាយាមរៀនធ្វើចិត្តដែលមិនទាន់មានបុណ្យទុកដាក់នៅក្នុងចិត្តក៏ធ្វើខំធ្វើបុណ្យចិត្តដែលមានបុណ្យធ្វើដាក់ទុកក្នុងចិត្តហើយក៏ខំព្យាយាមប្រាប់ចិត្តនឹងល្អហើយព្រោះអានឹងជាទីពឹងហើយញោមមើលព្រះអង្គគ្រូអន្តសវណ្ណភោផាដែលលោកទទួលអនិច្ចធម៌ទៅព្រះអង្គគ្រូមានយកអីទៅបានខ្លះទេញាតិញោមអត់ទេអត់ទេណាញោមណាញោមញាតិត្រូវចាំណាអត់មានយកអីទៅបានទេណាតំណែងព្រះធម្មធោអនុគុណក៏យកទៅមិនបានតំណែងព្រះចៅអធិការក៏យកទៅមិនបានអ្វីអ្វីគ្រប់យ៉ាងក៏យកទៅមិនបានចុះបើព្រះអង្គគ្រូយកទៅមិនបានជុំរឿងអាត្មាហើយញោមហើយព្រះអង្គគ្រូយកទៅមិនបានចុះទម្រាំញោមចអត់បានដូចតែគ្នាមែនទេហ្នឹងហើយសាធុឲ្យដឹងទាំងអស់គ្នាណាញោមណាអត់មានយកអីទៅបានទេទាំងអស់គ្នានេះអញ្ចឹងបុរាណលោកថារស់នៅរាល់ថ្ងៃដកដង្ហើមនេះដើម្បីរស់បន្តទេយើងទាំងអស់គ្នាណាញោមរស់នៅរាល់ថ្ងៃដកដង្ហើមដើម្បីរស់បន្តទេញោមដកដង្ហើមចេញដឹងដង្ហើមចូលដឹងឲ្យគ្រាន់តែថាអូគេនៅរស់តើនៅខ្យល់នៅរស់ហើយណាចឹងដកដង្ហើមដើម្បីគ្រាន់តែរស់បន្តទេរាល់ថ្ងៃនេះតែពេលណាដែលឈប់ដកដង្ហើមហើយយ៉ាងម៉េចមិនទៅញោមមិនទៅបងហ្នឹងហើយតែឈប់ដកដង្ហើមទៅគេថែមឈ្មោះឲ្យមួយទៀតគឺឈ្មោះខ្មោចមែនទេញោមមែនទេណាបើព្រះអង្គគ្រូចេះពីដើមឡើយព្រះអង្គគ្រូអន្តសវណ្ណឥឡូវគេថែមឈ្មោះព្រះសពមួយទៀតដល់ពេលញោមញាតដូចគ្នាឥឡូវនេះបើឈ្មោះញោមកដល់ពេលស្លាប់ទៅគេថែមឲ្យសពញោមកគេដាក់នាមឲ្យមួយទៀតចានាមនោះគឺចុងក្រោយនៃជីវិតដែរឃើញទេញោមអញ្ចឹងមានតែសេចក្តីល្អទេដែលយកទៅបានញោមញាតពុទ្ធបរិស័ទទាំងឡាយក្រៅពីបុណ្យក្រៅពីកុសលខ្ញុំបានយកអីទៅរួចទេអញ្ចឹងព្យាយាមខិតខំធ្វើសេចក្តីល្អនៅក្នុងថ្ងៃនេះឲ្យហើយបញ្ញញ្ជេបុរសោកយរាកយរាធេណੰពុនពុណੰតមហិឆន្ទៀងកយរាថសុខោបញ្ញសោជាយោព្រះពុទ្ធអង្គបងសម្ដែងថាបុគ្គលដែលមានចិត្តជាបុណ្យកុសលរីករាយនឹងបុណ្យគួរធ្វើបុណ្យថ្ងៃនេះឲ្យហើយព្រោះថាការសន្សំបុណ្យរមែងនាំមកដោយសេចក្តីសុខអនុមោទនានេះអាចារ្យមកមើលមុខហ៎គេចង់ប្រាប់ថាដល់ម៉ោងហើយ ហ្នឹងហើយអញ្ចឹង។